បាទសួស្តីអ្នកទាំងអស់គ្នាដែលតែងតែគ្រប់គ្រងវីដេអូរបស់ខ្ញុំដែលធ្វើការផុសកាលពីមុនគឺខ្ញុំផុសនៅក្នុង channel YouTube ដែលមានឈ្មោះថា KA Study ណាប៉ុន្តែដោយសារ channel របស់ខ្ញុំនោះគឺវាមានបញ្ហាឥឡូវនេះគឺខ្ញុំផុសនៅក្នុង channel YouTube មួយទៀតដែលមានឈ្មោះថា KA Study Online វិញណាខុសគ្នាតែ online នៅពីមុខពេលណាអញ្ចឹងយើងចូលដល់ភាគនេះគឺវីដេអូនេះគឺយើងចូលដល់ភាគ2ហើយនៅក្នុងមេរៀនការប្រាក់និងតម្លៃបច្ចុប្បន្នណាអញ្ចឹងកន្លែងនេះគឺយើងចូលដល់ចំណុចលេខ2ដល់ការប្រាក់ទូលណា simple interest ណាអញ្ចឹង simple interest ឬក៏យើងហៅថាការប្រាក់ទូលនេះតើជាការប្រាក់បែបម៉េចណាតោះអញ្ចឹងយើងចូលទៅដល់ការប្រាក់ទូលទាំងអស់គ្នាណាអញ្ចឹងចំណុចកគឺនិយមន័យណានិយមន័យតកតងជាមួយនឹងការប្រាក់ទូលចឹងនេះការប្រាក់ទូលគឺជាការប្រាក់ដែលគិតលើប្រាក់ដើមគ្រប់គ្រាណាអញ្ចឹងការប្រាក់ទូលនេះគឺយើងឲ្យនិយមន័យយ៉ាងខ្លីគឺជាការប្រាក់ដែលគិតលើប្រាក់ដើមគ្រប់គ្រាណាអញ្ចឹងមានន័យថាយើងមិនគិតបូកបញ្ចូលនឹងការប្រាក់ដែលសល់បន្តមកទៀតបូកជាប្រាក់ដើមទេណាគឺយើងយកប្រាក់ដើមរបស់វានេះគឺគិតគ្រប់គ្រាណាយើងហៅថាការប្រាក់ទូលណាអញ្ចឹងវាយើងសម្គាល់ដើម្បីឲ្យចំណាំកាន់តែច្បាស់មិនទៅជាការប្រាក់ទូលណាអញ្ចឹងការប្រាក់ក្នុងគ្រាមុនមិនត្រូវបានបូកបញ្ចូលជាមួយនឹងប្រាក់ដើមដើម្បីយកធ្វើការគណនាការប្រាក់ក្នុងគ្រាបន្ទាប់ឬគ្រាក្រោយឡើយណាអញ្ចឹងបានន័យថានៅក្នុងការគណនាការប្រាក់ទូលនេះគឺគេយកប្រាក់ដើមគុណជាមួយនឹងអត្រាការប្រាក់របស់វាយកតែម្ដងណាគឺបានន័យថាមិនមែនថាក្នុងខែទី1យើងមានប្រាក់ដើម1000ដុល្លារហើយយើងមានការប្រាក់10ដុល្លារបន្ថែមទៀតយើងយក10ដុល្លារបូកនឹង1000ដើម្បីគិតការប្រាក់នៅខែទី2នោះទេណាគឺយើងយកតែប្រាក់ដើមមកវា1000នេះគុណជាមួយនឹងការប្រាក់យកតែម្ដងណាអញ្ចឹងយើងមិនបូកបញ្ចូលជាមួយនឹងការប្រាក់របស់វាបន្ថែមទៀតទេអញ្ចឹងយើងហៅថាការប្រាក់ទូលណាអញ្ចឹងដើម្បីយល់កាន់តែច្បាស់យើងចូលទៅដល់រូបមន្តគ្រឹះរបស់វាតែម្ដងទៅតកតងជាមួយនឹងការប្រាក់ទូលនេះណាអញ្ចឹងនេះយើងការប្រាក់ជាទូទៅយើងគិតជាភាគរយណាហើយខ្ញុំដាក់រូបភាគរយមានរូបសែនមានរូបដុល្លារដើម្បីយើងស្រួលក្នុងការយល់តិចណាអញ្ចឹងនេះរូបមន្តរបស់វាគឺរូបមន្តការប្រាក់ណាដែលយើងហៅថាការប្រាក់ទូលនេះណាគឺ e របស់វានេះគឺស្មើទៅនឹង pv ណា pv នេះគឺជា principal ឬក៏យើងហៅថា present value ណាបើន័យថាតម្លៃបច្ចុប្បន្នឬក៏ប្រាក់ដើមណាប្រាក់ដែលយើងឲ្យខ្ចីគឺជាប្រាក់ដើមណាគុណឲ្យតេនេះគឺក៏ជារយៈពេលហើយអាតូចនេះគឺជាអត្រាការប្រាក់ណាហើយក្នុងរូបមន្តខាងលើនេះដែរគឺយើងអាចទាញបានត្រូវកាត់ទៅប្រាក់ដើមមកវានេះដែល PV របស់យើងនេះគឺវាស្មើទៅនឹង E ដែលស្មើទៅនឹងការប្រាក់ចែកឲ្យរយៈពេលគុណនឹងអត្រាការប្រាក់វិញណា PV ស្មើ E ចែកឲ្យ T គុណឲ្យ R ណាហើយអត្រាការប្រាក់របស់វាដែលវាយើងនិយាយថា R តូចនេះគឺវាស្មើទៅនឹង E ណានៅលើ PV គុណឲ្យ T វិញណាហើយយើងអាចទាញរយរយៈពេលរបស់វាបានដូចគ្នាគឺស្មើទៅនឹង e ធំចែកឲ្យ pv គុណឲ្យ r ណាអញ្ចឹងកន្លែងនេះគឺជារូបមន្តគ្រឹះណាអញ្ចឹងរូបមន្តគ្រឹះរបស់វាគឺរូបមន្តការប្រាក់នេះទេដែលសំខាន់ហើយប្រាក់ដើមអត្រាការប្រាក់រយៈពេលនេះគឺយើងទាញចេញពីរូបមន្តដើមរូបមន្តការប្រាក់របស់វានេះមកទេណាអញ្ចឹងនេះយើងសម្គាល់ដែលយើងចំណាំថា e ជាការប្រាក់ pv ជាប្រាក់ដើមឬក៏តម្លៃបច្ចុប្បន្នហើយ e តូចនេះគឺជាអត្រាការប្រាក់ហើយ t ជារយៈពេលណាអញ្ចឹងនេះគឺជារូបមន្តដែលយើងត្រូវចាំជាចាំបាច់ក្នុងការគណនាការប្រាក់ទូលណាអញ្ចឹងយើងចាំរូបមន្តនេះទៅយើងជាយាមចាំរូបមន្តវាណាអញ្ចឹងដើម្បីយើងទៅដោះស្រាយលំហាត់ងាយស្រួលប៉ុន្តែបើយើងអត់ចាំរូបមន្តទេយើងទៅធ្វើលំហាត់វារៀងពិបាកបន្តិចណាអញ្ចឹងយើងចូលដល់ឧទាហរណ៍ណាអញ្ចឹងឧទាហរណ៍នេះគេថាអាជីវករម្នាក់បានខ្ចីប្រាក់ចំនួនប្រមាណចំនួន200លានដុល្លារពីធនាគារមួយតាមការប្រាក់ទូលដែលមានអត្រាការប្រាក់24%ក្នុងមួយឆ្នាំ
គណនីការប្រាក់ក្នុងរយៈពេលណាអញ្ចឹងរយៈពេលនេះវាបែងចែកជារយៈពេល3ឆ្នាំរយៈពេល7ខែរយៈពេល40ថ្ងៃរយៈពេល2ឆ្នាំ7ខែ40ថ្ងៃណាអញ្ចឹងកន្លែងនេះគឺគេប្រាប់យើងថាការប្រាក់ទូលណាអញ្ចឹងការប្រាក់ទូលជាទូទៅវាតែងតែមានអត្រាការប្រាក់ធំជាងការប្រាក់គួបណាអញ្ចឹងការប្រាក់ទូលជាទូទៅអត្រាការប្រាក់របស់វាធំជាងការប្រាក់គួបណាព្រោះយើងមិនបានយកតម្លៃការប្រាក់នៅពេលបច្ចុប្បន្នរបស់យើងនេះទៅបូកបន្ថែមដើម្បីធ្វើជាប្រាក់ដើមនៅតម្លៃអនាគតទេណាបើន័យថាយើងយកតែប្រាក់ដើមមកវាគុណនឹងអត្រាការប្រាក់ឃើញការប្រាក់ដែលយើងចង់រកនៅគ្រាមួយឬក៏ចន្លោះពេលមួយឬក៏រយៈពេលមួយកំណត់ដែលយើងចង់រកនោះណាអញ្ចឹងកគណនីការប្រាក់រយៈពេល3ឆ្នាំណាអញ្ចឹងយើងដឹងថារយៈពេល1ឆ្នាំការប្រាក់របស់វាប្រហែល 24% អញ្ចឹងយើងបានAR របស់វាស្មើប្រហែលស្មើនឹង 24% ឬក៏ស្មើទៅនឹង 0.24 ណាហើយ PV ប្រាក់ដើមរបស់យើងនេះគឺស្មើទៅនឹង200រៀលដុល្លារណាហើយចំណែកឯរយៈពេលរបស់យើងតេនេះគឺស្មើទៅនឹង3ឆ្នាំណាអញ្ចឹងកន្លែងអត្រាការប្រាក់នេះយើងត្រូវចាំផងដែរណាបើសិនជាគេសួរជាឆ្នាំអញ្ចឹងយើងត្រូវនេះបើសិនជាគេសួររជាឆ្នាំនេះសួររជាឆ្នាំអញ្ចឹងគឺយើងរក្សាអត្រាការប្រាក់របស់វានេះជាឆ្នាំដដែលណាអញ្ចឹង 24% ក្នុងមួយឆ្នាំប៉ុន្តែបើគេសួររជាខែសួររជាថ្ងៃយើងត្រូវបំបែកអត្រាការប្រាក់នឹងទៅជាខែទៅជាថ្ងៃឬជាដែរណាដើម្បីគណនាវាឲ្យត្រឹមត្រូវណាមិនថាសួររជាថ្ងៃយើងទុកជាឆ្នាំអញ្ចឹងយកទៅគណនាគឺខុសណាបើសួរជាខែបំបែកវាចេញជាខែឲ្យទៅណាអញ្ចឹងកន្លែងលំហាត់ទី1របស់យើងនេះគេសួរគណនាការប្រាក់រយៈពេល3ឆ្នាំអញ្ចឹងមិនន័យថាសួររយជាឆ្នាំណាអញ្ចឹងវាត្រូវនឹងការប្រាក់របស់យើង 24% ក្នុងមួយឆ្នាំណាអញ្ចឹងយើងបាន E របស់យើងស្មើអីការប្រាក់របស់យើងនេះ E ស្មើទៅនឹងអីគឺស្មើទៅនឹងស្មើទៅនឹង PV ណាPV របស់យើងនេះតម្លៃដើមរបស់វានេះគឺ200លានដុល្លារណាគុណឲ្យអីគេគុណឲ្យអាតូចរបស់យើងនេះគឺស្មើទៅនឹងអីគេនេះអានេះយើងអាចថា PV របស់យើងណាអញ្ចឹង PV ណា PV ហានេះគឺអាណាស្មើទៅនឹង 24% នេះគឺយើងគិតវាក្នុងរយៈពេល1ឆ្នាំជាងអាណាហើយនេះចំនួនឆ្នាំរបស់វាដែលគេសួរយើងនេះគឺ3ឆ្នាំណាអញ្ចឹងតេរបស់យើងនេះគឺស្មើទៅនឹងប៉ុន្មានស្មើទៅនឹង3ឆ្នាំតេរបស់យើងអញ្ចឹងយើងអាចគណនាការប្រាក់របស់យើងបានណាអញ្ចឹង E របស់យើងស្មើទៅនឹង PV អញ្ចឹង PV របស់យើងគឺ200ដុល្លារណាគុណឲ្យអត្រាការប្រាក់របស់យើងណាគុណឲ្យឆ្នាំមុនក៏បានអត្រាការប្រាក់មុនក៏បានអញ្ចឹងឆ្នាំរបស់យើង3ឆ្នាំណាអញ្ចឹងវាស្មើទៅនឹង200លានដុល្លារគុណឲ្យ3ឆ្នាំគុណឲ្យអត្រាការប្រាក់របស់វានេះគឺ 24% យើងបំបែកវាទៅស្មើទៅនឹងចំនួនទស្សភាគគឺស្មើទៅនឹង 0.24 ណាអញ្ចឹងយើងគុណមកនេះតម្លៃរបស់វាគឺរយៈពេល1ឆ្នាំគឺយើងត្រូវបង់ការប្រាក់ទៅឲ្យធនាគារគឺ144លានដុល្លារណាគឺរយៈពេល1ឆ្នាំណាអញ្ចឹងបើយើងខ្ចីអរយៈពេល3ឆ្នាំណាអញ្ចឹងបើយើងខ្ចីលុយធនាគារ200លានដុល្លាររយៈពេល3ឆ្នាំដោយមានអត្រាការប្រាក់ 24% ក្នុងមួយខែគឺយើងបង់ការប្រាក់ទៅឲ្យធនាគាររយៈពេល3ឆ្នាំនេះគឺវាស្មើទៅនឹងនេះគឺ144លានដុល្លារបង់ក្នុងរយៈពេល3ឆ្នាំអញ្ចឹងយើងចូលដល់នេះលំហាត់ទី2គេសួររយៈពេល7ខែម្ដងណា1 7ខែយើងត្រូវប្រយ័ត្នកន្លែងនេះតិចណាអញ្ចឹងកន្លែងនេះគេប្រាប់យើងជាឆ្នាំអញ្ចឹងបើគេសួរជាខែយើងត្រូវរអត្រាការប្រាក់នេះឲ្យចេញជាខែឃើញសិនណាដើម្បីយើងទៅររយៈពេលវា7ខែឃើញតោះយើងចូលដល់លំហាត់ខខណាអញ្ចឹង E របស់យើងស្មើនឹងប្រាក់ដើមរបស់យើងនៅកដាល PV ឬក៏តម្លៃបច្ចុប្បន្នរបស់វានេះគឺ200លានដុល្លារណាអញ្ចឹង200លានដុល្លារគុណឲ្យរយៈពេលរបស់វាគឺ
7ខែណាអញ្ចឹងយើងអាចថា7ចែកនឹង12យកតែម្ដងទៅណាឬក៏យើងយកនេះយើងយក 0.24 នេះចែកនឹង12ក៏បានដែរណានេះ 0.24 លើ12ហើយគុណឲ្យ7ខែវិញក៏បានដែរណាឬក៏យើងយក7ចែកឲ្យ12គុណឲ្យ24ក៏បានដែរបើមិនយើងយកមួយខែណាដោយសារអីដោយសារគេប្រាប់ការប្រាក់របស់យើងនេះ 0.24 នេះគឺគេប្រាប់នេះជាឆ្នាំណាបើន័យថាគេប្រាប់វាជាឆ្នាំណាយើងតាមលើយាចុះណាប៉ុន្តែគេសួររនេះគឺសួររយៈពេល7ខែយើងតាមតែសអមណាគឺម៉ាន់ណាអញ្ចឹងមួយឆ្នាំរបស់យើងវាមាន12ខែណាអញ្ចឹងមួយឆ្នាំ12ខែណាអញ្ចឹងបើគេប្រាប់វាជាឆ្នាំយើង3រខែគឺយើងយកវាមកចែកនឹង12ណាដើម្បីយើងរងជាខែឃើញគឺបើគេប្រាប់មួយឆ្នាំយើងត្រូវយកវាមកចែកនឹង12ណាអញ្ចឹងយើងចែកនឹង12យើងគុណនឹង7វិញទៅគឺយើងឃើញអត្រាការប្រាក់វាជាខែហើយណាអញ្ចឹងយើងគុណមកគឺស្មើទៅនឹងប្រមាណស្មើទៅនឹង28លានដុល្លារក្នុងរយៈពេល7ខែណាយើងចូលដល់លំហាត់ទី3ដល់សំណួរទី3គេឲ្យយើងគណនាការប្រាក់រយៈពេល40ថ្ងៃ1នឹងការប្រាក់រយៈពេលប្រមាណយើងចាំនេះ40ថ្ងៃ1នឹង1នេះអញ្ចឹងយើងគណនាអា40ថ្ងៃសិនអញ្ចឹងបើគេសួររ40ថ្ងៃយើងត្រូវបំផៃការប្រាក់របស់យើងនេះឲ្យចេញជាថ្ងៃសិនណាអញ្ចឹងយើងត្រូវបំផៃវានេះថា 0.24 នេះឬក៏ 24% នេះត្រូវបំផៃវាទៅជាថ្ងៃដែរណាមិនមានទុកវា24នឹងកន្លែងគុណនឹង40ថ្ងៃយកគឺខុសណាអញ្ចឹងយើងមើល E របស់យើងស្មើអីនេះ200លានដុល្លាររបស់យើងនេះគឺជាប្រាក់ដើមឬក៏តម្លៃបច្ចុប្បន្នណាគុណឲ្យគេនេះគុណឲ្យ40ថ្ងៃណា40ថ្ងៃចែកឲ្យ360ណាអញ្ចឹងជាទូទៅគឺយើងមួយឆ្នាំយើងយកជាថ្ងៃដើម្បីការគណនាការប្រាក់យើងមិនមែនយក365ថ្ងៃទេគឺជាទូទៅបើយើងចែកយកជាថ្ងៃគឺយើងចែកទៅនឹង360ថ្ងៃណាដោយសារអីដោយសារគេយោងទៅលើសំដៅទៅលើណាដោយសារមួយឆ្នាំវាមានប្រមាណវាមាន12ខែណាហើយក្នុងមួយខែជាទូទៅគឺយើងគិត30ថ្ងៃណាអញ្ចឹង30គុណ12វាស្មើទៅនឹង360ថ្ងៃណាអញ្ចឹងជាទូទៅបើយើងរកមួយឆ្នាំគឺគុណនឹង360ថ្ងៃណាមិនមែនយើងចែកនឹង360ថ្ងៃណាយើងមិនមែនចែកទៅនឹង365ទេបើយើងចែកនឹង365គឺខុសហើយគុណនឹង 0.24 នេះក៏ដែរមកគឺយើងស្មើនឹងប្រមាណស្មើទៅនឹង5,333,333.33 ដុល្លារណាអញ្ចឹងបើយើងរកវារយៈពេល40ថ្ងៃណាគឺយើងឃើញប៉ុណ្ណឹងណាយើងចូលដល់សំណួរទី3សំណួរខនេះគឺវានៅក្នុងអាសំណួរដដែលទេគេសួរយើងរកការប្រាក់រយៈពេលប្រមាណរយៈពេល2ឆ្នាំ7ខែ40ថ្ងៃណាអញ្ចឹងយើងយកអា2ឆ្នាំនេះឃើញរកអា7ខែនេះឃើញរកអា40ថ្ងៃនេះឃើញបូកចូលគ្នាទៅគឺឃើញការប្រាក់2ឆ្នាំ7ខែ40ថ្ងៃណាអញ្ចឹង E របស់យើងស្មើអីនេះស្មើទៅនឹង200លានដុល្លារដដែលប្រាក់ដើមមកវាគុណឲ្យ 0.24 ណាគឺជារយៈពេលដែលការប្រាក់របស់យើងមួយឆ្នាំណាអញ្ចឹងគុណឲ្យអីនេះអញ្ចឹងគុណទី1គឺគុណឲ្យ2គឺ2ឆ្នាំរបស់យើងនេះណាអញ្ចឹងគុណឲ្យ2ឃើញជា2ឆ្នាំហើយគុណឲ្យ7នៅលើ12នេះដើម្បីយើងរកអីគេយើងរករយៈពេល7ខែណាអញ្ចឹងនេះ7ខែរបស់យើងនេះគឺយើងយក7ចែកនឹង12ដោយសារគេប្រាប់យើងពីឆ្នាំណាប៉ុន្តែបើយើងប្រាប់គេប្រាប់យើងជាខែវិញគឺយើងគុណ7យកតែម្ដងដោយសារគេប្រាប់ជាឆ្នាំអញ្ចឹង2នេះយើងមិនបាច់ចែកជាមួយនឹងអីទេណាហើយថ្ងៃវិញគឺយើងយកចែក40នេះចែកទៅនឹង365ថ្ងៃណានេះចែកទៅនឹង360ណាមិនមែនចែកទៅនឹង365ទេណានេះ40របស់យើងនេះចែកឲ្យនឹង360ណាអញ្ចឹងយើងឃើញទី1អានេះ2នេះគឺតំណាងឲ្យ2ឆ្នាំ7លើ12នេះគឺយើងរក7ខែហើយ40លើ360នេះគឺ40ថ្ងៃណាហើយអត្រាការប្រាក់របស់យើង 0.24 ឬក៏ 24% របស់យើងនេះ
chân dương côn lấy từ ngọn mình tới cứ dương khơi y bọn dương này nhé chân dương chặt đam côn lấy những máu nhé như xưa tế dương chúng được lấy chỗ từ nhé chân dương côn vì máu đi trong coi trong lại bảo biết cứ khơi tha vì mà từ nâng rồi mà phây và buồn liến sam ở bay rồi sam sập bay bón bay rồi sam sập bay đô la chốt sam sập bay nhé chân cái này đi khi trong lại trong coi bọn dương nhé bà sân kỳ xua rồi chỉ làm phong chỉ khai phong chỉ khai phong người dân xua bảy nâng á đứa coi dương rồi áp pi làm nhiều khơi như rồi áp pi khai nhiều khơi như rồi sai sập ngày khơi một vị châu kia tới cứ đôi kia nữa chẳng thằng này đi chìm lượng thì họ tại phần nắng kẹt tôn chỉ mùi nâng ở cả prà tô nữa người dân miền tây họ mùi nắng đại người dân chịu buồn sầm nua đại dương từ từ tràn là nữa chẳng khi cáo nhưng nâng châu đó cả prà sầm mát đứa coi dương hai thà cả prà cuộc nữa dương hai cả prà cuộc của bán cả prà sầm mát của bán nữa chẳng khi đi dương ở xoẹt phần nâng sân cho khi cáo dương nâng châu đó cả cả prà cuộc nữa